ពិតជាមិនធម្មតានោះឡើយនៅក្នុងថ្ងៃពិធីបង្កក់កូនស្រីដំបូងរបស់អ្នកនាងសុះវិសានិងលោកថូមីគឺមានលុយដុល្លារទាំងបាច់ជូនជាកាដូដល់កូនកាលពីម្សិលមិញនេះលោកអ្នកបានជ្រាបហើយនៅថ្ងៃទី9វិច្ឆិកាឆ្នាំ2020ដែលជាថ្ងៃគម្រប់ខួប1ខែរបស់កូនស្រីដំបូងរបស់អ្នកនាងសុះវិសានិងស្វាមីគូស្វាមីភរិយាមួយគូនេះគឺមិនបង្អង់ឡើយដោយការចំណាយនៃថវិកាជាច្រើននៅក្នុងការតុបតែងដេគ័រនៅរោងពិធីដែលមើលទៅមានភាពស្រស់ស្អាតជាពិសេសក៏មានចាស់ម៉ាស៊ីនបាញ់សម្រាប់មេរោគក៏ដូចជាអាកុលសម្រាប់ភ្ញៀវកិត្តិយសដែលបានទៅអញ្ជើញចូលរួមក្នុងការការពារទប់ស្កាត់ជាមួយនឹងការរីករាលដាលនៃជំងឺ COVID-19ទូជាងសម្រាប់នៅក្នុងថ្ងៃនោះតលផងដែរយើងសង្កេតឃើញថាអ្នកទាំងពីរបានតែងខ្លួននៅក្នុងសម្លៀកបំពាក់បុរាណយ៉ាងសមសួនអ្វីដែលរឹងរិតតែពិសេសទៀតនោះចាយើងក្រឡេកទៅមើលចំណងដៃដែលជាកាដូអ្នកម៉ាក់និងលោកប៉ែបានជូនទៅដល់កូនស្រីចាគឺមានលុយដុល្លារទាំងបាច់តែម្ដងដែលយើងមើលទៅតាមរូបភាពនេះគឺមិនតិចជាង10,000 ដុល្លារនោះទេដល់កូនស្រីដូច្នេះចង់ដឹងទិដ្ឋភាពទាំងស្រុងនៅក្នុងថ្ងៃបង្កក់កូនរបស់អ្នកទាំងពីរមានភាពសប្បាយរីករាយនិងស្រស់ស្អាតយ៉ាងណាសូមបញ្ជាក់តាមដានជាមួយនឹងវីដេអូរបស់អ្នកខ្ញុំទាំងអស់គ្នាដូចតទៅ